ប្រភេទម៉ូតសក់ដោះលៀនលៀននៅពីក្រោយកគេហៅថាកតុយអណ្ដើកចំណែកប្រភេទដោះលៀននៅខាងមុខបែបហ្នឹងគេហៅប្រភេទសក់ក្បាលអណ្ដើកបាទអញ្ចឹងប្រភេទសក់ដោះលៀនបែបហ្នឹងគឺយើងសិតឡើងទៅលើវាអត់ទៅទេបាទវាធ្លាក់មកក្រោមរហូតសិតយ៉ាងណាក៏វាអត់ទៅដែរបាទអញ្ចឹងតួតែយើងតម្រឹមវាបានវាឃើញស្អាតកាលណាយើងអត់តម្រឹមទេពេលដែលយើងសិតលើកសក់ឡើងទៅលើទៅវានៅសក់ក្បាលអណ្ដើកហ្នឹងវាអត់ឡើងទៅទេបាទអញ្ចឹងវាឃើញញញញ៉ៃវាអត់ឃើញស្អាតនោះទេបាទអញ្ចឹងតួតែយើងតម្រឹមវាបានឃើញស្អាតអញ្ចឹងបើសិនជាយើងឈូសវាឲ្យអស់តែម្ដងគឺវាឃើញតងោលពេកវាអត់ឃើញស្អាតទេបងប្អូនវាឃើញតងោលពេកបាទហើយវាជ្រៅពេកអញ្ចឹងវាមើលទៅដូចជាឆកអញ្ចឹងបាទអញ្ចឹងយើងរបៀបដែលយើងកែកុនឲ្យវាឃើញស្អាតគឺយើងធ្វើការតម្រឹមយើងតម្រឹមទុកវាខ្លះបាទយើងតម្រឹមទុកវាខ្លះបែបហ្នឹងមកបាទបានវាមើលទៅវាអត់ឃើញឆកបាទវាអត់ឃើញជ្រៅជ្រុលវាអត់ឃើញតងោលពេកបាទពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងរបៀបតម្រឹមគឺយើងធ្វើការចាប់សក់ពីខាងលើវែងវែងឡើងទៅលើមកយើងមួលថ្មិញម៉ូទ័រថយឲ្យអស់ណាដើម្បីឲ្យវាស៊ីតិចអញ្ចឹងនៅពេលដែលយើងធ្វើការឈូសទៅវានៅគល់សក់ខ្លះបាទកាលណាដែលយើងមួលថ្មិញវាស៊ីអស់ពេលដែលយើងឈូសទៅគល់សក់ហ្នឹងវាអស់ពេកបាទអញ្ចឹងយើងធ្វើការឈូសបែបហ្នឹងរួចយើងធ្វើការតម្រឹមទុកវាប្រហែលជាកន្លះថ្នាំងដៃបាទដើម្បីឲ្យវានៅគល់សក់ខ្លះដើម្បីកុំឲ្យវាចូលទៅក្នុងជ្រៅពេកបាទកាលណាដែលយើងតម្រឹមដល់គល់សក់ពេកតម្រងសក់ហ្នឹងគឺវាចូលទៅក្នុងជ្រៅពេកអញ្ចឹងយើងមើលទៅដូចលក្ខណៈឆកអញ្ចឹងបងប្អូនលក្ខណៈដូចឆកអញ្ចឹងបាទអញ្ចឹងយើងធ្វើការតម្រឹមយើងធ្វើការតម្រឹមទុកគល់សក់ដែលយើងធ្វើការឈូសនឹងបន្តិចមកបាទដើម្បីកុំឲ្យមើលទៅវាឃើញឆកណាបាទកាលណាដែលយើងឈូសអស់ពេកពេលខ្លះយើងឈូសបន្តិចម្ដងបន្តិចម្ដងទៅវាអាចនឹងប៉ះគល់សក់អាគេចាស់ចាស់ហ្នឹងយើងអាចនឹងជ្រុលយូរទៅសក់ហ្នឹងវាកាន់ចូលតែកាន់តែជ្រៅទៅបាទអញ្ចឹងយើងធ្វើការតម្រឹមយើងធ្វើការតម្រឹមទុកសក់វាបែបហ្នឹងមកដើម្បីកុំឲ្យមើលទៅវាឃើញឆកពេកកុំឲ្យវាឃើញអាលិញពេកពេលដែលយើងកោទៅវាឃើញអាលិញតងឹលពេកមើលទៅវាអាក្រក់មើលបាទអញ្ចឹងយើងធ្វើការតម្រឹមទុកវាបែបហ្នឹងមកដើម្បីឲ្យវាមានម៉ូតខ្លះហើយដើម្បីកុំឲ្យវាចូលទៅក្នុងជ្រុលបាទដោយសារតែតម្រងសក់នេះគឺវាអត់ពេញទេបងប្អូនបាទកាលណាដែលយើងឈូសអាខ្លីៗនឹងអស់ទៅវាអាចនឹងចូលទៅក្នុងជ្រៅជ្រុលបាទពុកម៉ែបងប្អូនណាបាទអញ្ចឹងប្រភេទតម្រងសក់បែបហ្នឹងបងប្អូនអាចធ្វើការតម្រឹមតាមរបៀបដែលខ្ញុំបង្ហាញបានបាទមើលទៅវាអត់ទៅចូលទៅក្នុងជ្រៅជ្រុលហើយវាចេញជាម៉ូតមួយមួយយ៉ាងមើលទៅប្លែកហើយស្អាតបាទពុកម៉ែបងប្អូនណាបាទអញ្ចឹងនៅពេលដែលយើងធ្វើការតម្រឹមរួចយើងកោបន្ថែមមកដើម្បីឲ្យវាចេញជាម៉ូតឲ្យវាចេញជារាងឲ្យវាឃើញដានដិតច្បាស់បន្តិចមកអញ្ចឹងតម្រងសក់ពីខាងមុខហ្នឹងនៅពេលដែលយើងធ្វើការសិតលើកឡើងទៅលើទៅសក់របស់យើងគឺវាមានម៉ូតស្អាតហើយវាអត់ទៅចូលទៅក្នុងជ្រៅជ្រុលទៀតបាទអញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើដើម្បីចែករំលែកទៅដល់បងប្អូនដែលថ្មីដែលគាត់មិនទាន់សូវចេះតម្រឹមឬក៏បងប្អូនចេះតែឈូសអស់អស់បងប្អូនអាចធ្វើតាមរបៀបដែលខ្ញុំបង្ហាញបានគឺមើលទៅវាស្អាតមួយយ៉ាងហើយសក់របស់យើងភ្ញៀវរបស់យើងគាត់អត់ចូលទៅក្នុងជ្រៅជ្រុលទេបាទពុកម៉ែបងប្អូនណាបាទបាទពុកម៉ែបងប្អូនណាបាទវីដេអូរបស់យើងក៏ឈានដល់ទីបញ្ចប់ដែរមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកចែកជូនទៅដល់ពុកម៉ែបងប្អូនដែលថ្មីបាទជាចុងក្រោយបើសិនជាពុកម៉ែបងប្អូនស្រឡាញ់គ្រប់ត្រូលវីដេអូរបស់ខ្ញុំពុកម៉ែបងប្អូនកុំភ្លេចជួយចុច like និង share ហើយជួយ follow page របស់ខ្ញុំម្នាក់មួយផងពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីៗទៀតពីការបង្រៀនកាត់សក់ពីខ្ញុំទៀតបាទពុកម៉ែបងប្អូនណាបាទអរគុណច្រើនវីដេអូរបស់យើងមានតែប៉ុណ្្នឹងទេbye bye.